អ្នកជំនាញខាងទិញត្បូងកំពុងប្រមូលកម្លាំងជីករុករកត្បូងច្រើនកន្លែងសកម្មភាពដែលគេកំពុងតែលួចធ្វើអាជីវកម្មជីកយករ៉ែរុករកត្បូងយ៉ាងអនាធបត័យជាច្រើនទីតាំងទាន់ឃើញសមត្ថកិច្ចចុះបង្ក្រាបនៅឡើយទេសង្ស័យលួចបើកភ្លើងខៀវឲ្យទេដឹងទីតាំងធ្វើអាជីវកម្មជីកយករ៉ែដោយខុសច្បាប់នោះក្រុមអ្នកយកព័ត៌មានយើងបានចុះទៅដល់នៅថ្ងៃទី19ខែសីហាឆ្នាំ2024ក្នុងតំបន់ស្រុកបកែវខេត្តរតនគិរីប្រភពពីមន្ត្រីថ្នាក់មូលដ្ឋានម្នាក់បានឲ្យដឹងថាមានក្រុមកងសែបងជាច្រើនអ្នកបានប្រកបរបរជីករ៉ែត្បូងធ្វើអាជីវកម្មបែបអនាធបត័យដោយប្រើប្រាស់កម្លាំងប្រជាពលរដ្ឋជាអ្នកចុះជីកកកាយដីយករ៉ែត្បូងពីក្នុងរណ្ដៅជ្រៅជ្រៅរាប់សិបម៉ែត្រឯណោះទាំងប្រថុយប្រឋាននិងគ្រោះថ្នាក់ដល់អាយុជីវិតបំផុតដើម្បីតែរកត្បូងលក់ឲ្យខ្លួនប្រភពបង្ហើបថាថ្មីថ្មីនេះគេសង្កេតឃើញមានមនុស្សជាច្រើនអ្នកកំពុងធ្វើសកម្មភាពនោះនៅក្នុងបរិវេណដីចំការកស៊ូឈ្មោះលោកប្រុសស្ថិតនៅភូមិត្រុំឃុំឡាមិញស្រុកបកែវខេត្តរតនគិរីហើយមានកម្មករជាច្រើនអ្នកបានបោះតង់រួចធ្វើសកម្មភាពជីករណ្ដៅដីយករ៉ែត្បូងយ៉ាងជ្រៅដោយសំអាងថាឈ្មោះប្រុសម្ចាស់ចំការនោះឲ្យជីករករ៉ែត្បូងហើយបើបានត្បូងត្រូវលក់ឲ្យគាត់ជាម្ចាស់ចំការតែបើអត់បានទេគាត់ជាអ្នកចេញថ្លៃបាយទឹកឲ្យដោយឡែកនៅទីតាំងមួយកន្លែងទៀតស្ថិតនៅភូមិមួយទីតាំងស្រុកបកែវចាស់ឃុំឡាមិញស្រុកបកែវក្នុងចំការកស៊ូដូចគ្នាក៏មានកម្មកររាប់សិបនាក់ដែលកំពុងធ្វើសកម្មភាពជីករ៉ែត្បូងដែរមើលទៅហាក់បីដូចមិនខ្វល់រឿងខុសច្បាប់សោះឡើយដោយពួកគេសំអាងថាមានថកែឈ្មោះផលនិងឈ្មោះសីដែលជាកងសែដ៏មានឥទ្ធិពលចាំទិញត្បូងនិងជាអ្នកជួយសម្រួលជាមួយសមត្ថកិច្ចនិងអាជ្ញាធរមូលដ្ឋានរួចរាល់អស់ហើយចំណែកទីតាំងមួយកន្លែងទៀតស្ថិតនៅភូមិកបត្រុំឃុំទីងចាក់ស្រុកបកែវក៏កំពុងធ្វើសកម្មភាពជីករ៉ែត្បូងយ៉ាងកក្រឹកកក្រែងដែរគឺគេប្រើម៉ាស៊ីន5ទៅ6គ្រឿងឯណោះជាមធ្យោបាយបូមទឹកបាញ់លាងដីរ៉ែត្បូងម៉ាស៊ីនប្រើប្រាស់នៅទីនោះអ្នកភូមិថាជារបស់ប្អូនកងសែធម្មនៈនៅទីរួមខេត្តរតនគិរីជុំវិញការលើកឡើងដូចខាងលើនេះលោកកងសារឿនអភិបាលស្រុកបកែវបានប្រាប់ក្រុមអ្នកយកព័ត៌មានតែបានចុះដល់ទីតាំងផ្ទាល់តាមប្រព័ន្ធ Telegram ដោយទទួលស្គាល់ថាសកម្មភាពជីករ៉ែត្បូងនៅទីតាំងខាងលើគឺជាការលួចធ្វើដោយខុសច្បាប់ហើយលោកបានបញ្ជាក់ទៀតថាកន្លងមកនៅក្នុងអង្គប្រជុំគណៈបញ្ជាការឯកភាពស្រុកលោកតែងតែលើកពីករណីនោះដែរនិងដាក់វិធានការយ៉ាងតឹងរឹងផងដែរឲ្យសមត្ថកិច្ចមូលដ្ឋានចុះពិនិត្យនិងអប់រំណែនាំកុំឲ្យប្រជាពលរដ្ឋប្រកបអាជីវកម្មត្បូងបន្តទៀតព្រោះគ្រោះថ្នាក់ណាស់ប៉ុន្តែការឆ្លៀតឱកាសលួចលាក់វានៅតែបន្តមានដដែលលោកសុងហួរប្រធានមន្ទីររ៉ែនិងធម្មពលខេត្តរតនគិរីនៅថ្ងៃទី19ខែសីហាឆ្នាំ2024នេះមិនអាចសុំការពន្យល់ជុំវិញការធ្វើអាជីវកម្មជីករ៉ែត្បូងខុសច្បាប់នៅស្រុកបកែវនោះបានទេព្រោះទូរស័ព្ទលោករោហើយពុំមានអ្នកទទួលសង្ស័យស្គាល់ថាជាអ្នកកាសែតទើបដឹងបានជាមិនលើកហ្វាហ្វា007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នកហ្វាហ្វា007ធំជាងគេល្អផ្ដាច់គេ